ស្តីព្រមមរបស់ក្រុមហ៊ុន Sunsimexco ទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងថ្ងៃនេះនឹងខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាមកមើលជាមួយនឹងប្រភេទទូទឹកកកស្រីថ្មី My LG ដែលមានលេខម៉ូដែល GN-X392P ដែលវាមានចំណុះរហូតដល់395លីត្របើយើងក្រឡេកមកមើលរូបរាងរបស់ទូទឹកកកស្រីថ្មីមួយនេះវិញគឺឃើញថាមានពណ៌ថ្មីស្អាតប្លែកខ្លាំងមែនទែនព្រោះដោយសារតែរដងទូទឹកកករបស់យើងគឺមានពណ៌របៀបប្រាក់ពណ៌ខ្មៅទឹកប្រាក់អីចឹងណាបងប្អូនទាំងគ្នាក៏ប៉ុន្តែនៅក្នុងឆ្នាំ2023នេះទូទឹកកកម៉ាក LG បានចេញរូបរាងថ្មីជាមួយនឹងពណ៌បែបថ្មីដែលតម្រូវទៅតាមសម័យថ្មីដែលបងប្អូនទាំងគ្នាអាចធ្វើការតេកដាក់នៅក្នុងកែឋានស្រីថ្មីបានឥឡូវនេះយើងមកដឹងពីចំណុចពិសេសរបស់ទូទឹកកកស្រីថ្មីនេះទាំងអស់គ្នាសម្រាប់ទូទឹកកកមួយនេះគឺមានផ្នែកកកនៅខាងលើនិងផ្នែកត្រជាក់នៅខាងក្រោមបាទផ្នែកត្រជាក់របស់ទូទឹកកកមួយនេះគឺមានទំហំធំទូលាយខ្លាំងមែនទែនដែលបងប្អូនទាំងអស់គ្នាអាចធ្វើការងាយស្រួលក្នុងការរៀបចំជាមួយនឹងម្ហូបអាហារផ្សេងៗហើយសម្រាប់ធ្នើត្រទម្ងន់អវ៉ាន់វិញគឺរឹងមាំនិងធន់ខ្លាំងមែនទែនដែលវាអាចត្រទម្ងន់បានរហូតដល់150គីឡូឯណោះហើយចំណាយប្រអប់ដាក់បន្លែផ្លែឈើរបស់យើងគឺមានភ្ជាប់មកជាមួយនឹងមុខងារពិសេសដែលយើងអាចហៅបានថា Fresh Zone ដែលវាជួយថែរក្សាបន្លែផ្លែឈើរបស់លោកអ្នកឲ្យនៅស្រស់បានយូរចំណែកនៅខាងទ្វារទូទឹកកកពីចំហៀងនេះវិញគឺមានភ្ជាប់មកជាមួយនឹងប្រព័ន្ធ Door Cooling Plus ដែលជួយបញ្ចេញភាពត្រជាក់បានសពគ្រប់ទីកន្លែងដែលធ្វើឲ្យទូទឹកកករបស់រណអ្នកត្រជាក់សពល្អខ្លាំងតែម្ដងឥឡូវនេះយើងមកមើលផ្នែកកកទាំងអស់គ្នាចំពោះផ្នែកកករបស់ទូទឹកកកមួយនេះវិញក៏មានទំហំធំទូលាយដែរដែលនៅចំហៀងទ្វារមានជាមួយនឹងធ្នើ2ជាន់ហើយនៅខាងក្នុងទូមានភ្ជាប់មកជាមួយនឹងប្រអប់ដែលយើងអាចធ្វើការដាក់ទឹកដើម្បីផលិតកកញ៉ាំបានយ៉ាងងាយស្រួលហើយសម្រាប់ទូទឹកកកស្រីថ្មីមួយនេះក៏មិនភ្លេចដែរដែលយើងមានភ្ជាប់មកជាមួយនឹងប្រព័ន្ធ inverter ដែលជួយសន្សំសំចៃភ្លើងបានច្រើនជាងមុនអញ្ចឹងសម្រាប់បងបងអតិថិជនទាំងអស់គ្នាដែលចង់បានជាមួយនឹងទូទឹកកកស្រីថ្មីមួយនេះបងបងអាចធ្វើការស្វែងរកទិញបាននៅគ្រប់សាខាទាំងអស់របស់ក្រុមហ៊ុន Sunsimexco សូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត